បាទសូមគោរពជម្រាបសួរសាជាថ្មីទាំងអស់គ្នាម្ដងទៀតបាទហើយមកដល់កន្លែងធ្វើការទៀតហើយព្រោះថ្ងៃនេះភ្លៀងហើយអត់មានថ្ងៃទេបាទហើយអញ្ចឹងក៏សូមគោរពជូនបងប្អូនទាំងអស់គ្នាបាទទស្សនានៅខ្សែវីដេអូជាបញ្ចប់ដែលខ្ញុំបាទបានពឹងរពុទ្ធហើយនឹងសភាពពូគឺពុវត្តហើយនឹងពុតៈដើម្បីនាំយកនៅថវិកាទាំងអស់នេះទៅជូនដល់លោកយាយសុកងឥឡូវដល់ខែទី5ហើយនៅតែមួយខែទៀតទេត្រូវដាច់ហើយយើងត្រូវប្រាប់ទៅដល់បងប្អូនសប្បុរសដូចជាប្រពន្ធខ្ញុំបងថ្លៃខ្ញុំហើយនឹងបងតារាព្រមទាំង Lester Street តែចង់បន្តទៀតទេបាទហើយបើបងប្អូននឹងយល់ចូលចិត្តតានេះគឺជាសក្តីល្អអំពើល្អសុចរិតយុត្តិធម៌នេះគឺជាភេករបស់ខ្ញុំបាទ Charity Work យើងធ្វើទាំង3នាក់ហើយចែករំលែកសក្តីសុខក៏សូមជួយ Like ជួយ Share ម្នាក់មួយម្នាក់មួយបាទ Facebook Page ហើយនេះគឺជា Facebook របស់ខ្ញុំហើយមួយទៀតក៏លេខទូរស័ព្ទរបស់ខ្ញុំ9806363734ក៏ដាក់ខាងក្រោមហើយហើយបើបងប្អូនចង់ទំនាក់ទំនងទៅឯស្រុកខ្មែរគឺមានពូវត្តនេះគឺពូពូវត្តវត្ត Facebook របស់គាត់និងលេខទូរស័ព្ទហើយមួយទៀតក៏អាចទំនាក់ទំនងទៅដល់ពូតៈផងដែរបាទគឺផេងសុភាព Facebook របស់គាត់ហើយនិងលេខទូរស័ព្ទរបស់គាត់បាទហើយទាំងអស់គ្នាក៏ឃើញថាមើលទៅគឺគួរឲ្យអាណោចអធមមែនទែនមើលលោកជ័យសុកងគាត់កំពុងតែទន្ទឹងរង់ចាំរវត្តដែលបាត់ផ្លូវយ៉ាងយូរបាទហើយមើលគាត់ថាបានលើកដៃបាំងមើលហើយគួរអាណិតដូនចាស់ណាបាទដែលគាត់បានប្រកបនៅមុខរបររឹសកំប៉ុងឥឡូវហ្នឹងក៏បានជួយគាត់បានខ្លះខ្លះបាទមើលផ្ទះរបស់គាត់រយៈមែនតែនបាទគួរឲ្យមានទឹកចិត្តអណោចអធមណាបាទយើងគិតមើលបើសិនជារឿងនេះជារឿងយើងទៅវិញហើយយើងទាំងអស់គ្នាក៏ពុំមែនពុំដែលឆ្លងកាត់នៅភាពក្រីក្រទីទាល់ទាំងនោះទេបាទហើយគាត់នៅតែម្នាក់ឯងត្រូវកូនបោះបង់ចោលហើយបានយកកូនយកមកចិញ្ចឹមគឺកូនរបស់កូនគឺចៅតាំងពីកូនង៉ែតឥឡូវហ្នឹងត្រូវបានគេយកទៅវិញបោះបង់គាត់នៅដដែលបាទមើលទៅមានការរស់នៅគឺលិចទឹកហើយបើបងប្អូនទាំងអស់គ្នាមានសទ្ធាទឹកចិត្តអានេះទឹកចិត្តចង់ស្រូបចូលទៅមានទឹកចិត្តអាណិតដល់គាត់ក្រែងលោអាចធ្វើផ្ទះគាត់បានមួយបងប្អូនក៏អាចទំនាក់ទំនងនៅ Facebook ខ្ញុំទូរស័ព្ទឬក៏ពុវត្តពុតៈអីតាមសំគួរដែលបងប្អូនទំនាក់ទំនងគួរសំដែលបងប្អូនអាចធ្វើទៅបានThank you.
គុណហើយក៏សូមតាមដានទស្សនានៅខ្សែវីដេអូរបស់ពុវត្តដែលបានយកថវិកាពីសប្បុរសជនទាំងអស់នោះទៅប្រគល់ឲ្យលោកយាយសុកងបាទសូមទស្សនាដូចតទៅបាទបាទលោកយាយថវិកានេះគឺចំនួន2ខែលោកយាយចា៎បាទហើយឧបត្ថម្ភមកកាន់លោកយាយហ្នឹងគឺមាន6ខែហើយអញ្ចឹងខែនេះគឺជាខែទី5លោកយាយណាចា៎ហើយខែមុនខ្ញុំអត់បានមកអញ្ចឹងខ្ញុំមកខែនេះគឺខ្ញុំសរុប2ខែឲ្យលោកយាយតែម្ដងចា៎អញ្ចឹងឃើញថាថវិកាឧបត្ថម្ភទាំងអស់នេះគឺមានចំនួន130ដុល្លារដោយបងស្រីយេនជាយេនម៉មដែលគាត់រស់នៅទីក្រុងឆាឡុតបាទរួមទាំងបងប្រុសម៉ៃកូបងអលីណាមុំបាទគាត់ឧបត្ថម្ភចំនួនម្នាក់15ដុល្លារអញ្ចឹងបងម៉ៃកូ15ដុល្លារដែរបាទហើយក៏ឧបត្ថម្ភ6ខែបាទដូចគ្នាអញ្ចឹងបានន័យថា30ដុល្លារហើយរីឯក្មួយតារានិងក្មួយស្រីភីដែលរស់នៅវិជញ្ញាសាររដ្ឋអាមេរិកគាត់ឧបត្ថម្ភ15ដុល្លារដែរបាទអញ្ចឹងរយៈពេល6ខែដូចគ្នាបាទនឹងរួមទាំងមីស្ទ័រឡាស្ទ័រស្ទ្រីតគាត់ឧបត្ថម្ភ20ដុល្លារក្នុង1ខែហើយគាត់ឧបត្ថម្ភ6ខែដូចគ្នាអញ្ចឹងបានន័យថាថវិកាទាំងអស់1ខែស្មើនឹង65ដុល្លារលោកយាយណាចា៎បាទអញ្ចឹងខ្ញុំយកមកនេះគឺ2ខែដោយខែមុនខ្ញុំអត់បានមកដោយការដោយសារខ្ញុំមានជំងឺលោកយាយណាចា៎បាទអញ្ចឹងថវិកានេះគឺមានចំនួន130ដុល្លារលោកយាយបាទសូមលោកយាយទទួលយកបាទបាទអញ្ចឹងចុងក្រោយតើលោកយាយមានពាក្យពេចន៍អីដើម្បីជូនពរទៅម្ចាស់ជំនួយរបស់ខ្ញុំទេបាទសូមអញ្ជើញខ្ញុំសូមជូនពរក្មួយៗចៅចៅទាំងអស់ខ្ញុំអត់ចាំឈ្មោះចាំអីទេឲ្យក្មួយៗទាំងអស់ហោស៊ីមានបានសុខភាពល្អទៅណាមកណាឲ្យបានចិត្តក្តីសុខដីចម្រើនបាទបាទសាធុសាធុបានវែងឆ្ងាយបាទលោកយាយបាទបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពអរគុណនៃទឹកចិត្តដល់សប្បុរសនិងដល់ថ្លៃថ្លារបស់បងស្រីបងប្រុសទាំងអស់គ្នាដែលខ្ញុំបាទបានរៀបរាប់នៅខាងលើនេះគឺមានដូចជាបងប្រុសម៉ៃកូនិងបងអលីណាមុំព្រមទាំងបងយេនមុំបាទដែលពួកគាត់រស់នៅទីក្រុងឆាឡុតរដ្ឋនតខារ៉ូលីណាសហរដ្ឋអាមេរិកបាទព្រមទាំងក្មួយប្រុសតារាក្មួយស្រីភីបាទដែលពួកគាត់រស់នៅវិជញ្ញាសហរដ្ឋអាមេរិកបាទរួមទាំងមីស្ទ័រឡាស្ទ័រស្ទ្រីតបាទដែលគាត់ជាជនជាតិអាកាំងស្បែកខ្មៅបាទដែលគាត់បានឧបត្ថម្ភទៅដល់លោកយាយហើយពួកគាត់នេះគឺមានទឹកចិត្តថ្លៃថ្លាប្របីខ្លាំងមែនទែនដែលគួរឲ្យគោរពនិងកោតសរសើរដែលគាត់ចេះជួយទៅដល់អ្នកក្រីក្រដូចជាលោកយាយសុកងបាទខ្ញុំបាទសូមឧទ្ទិសនឹងបួងសួងទៅដល់ទេវតាឆ្នាំថ្មីបាទនឹងវត្ថុស័ក្តិសិទ្ធិលើលោកសូមមេត្តាបីបាច់ថែរក្សានិងប្រទានពរប្រទានជ័យសិរីសួស្តីសុខភ័ក្រមង្គលបាទនឹងប្រទានសុខភាពល្អជូនចំពោះបងបងក្មួយក្មួយទាំងអស់គ្នាបាទនឹងរួមទាំងអ៊ំពូមីងពុកម៉ែបងប្អូនដែលកំពុងទស្សនានេះផងព្រមទាំងជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយបាទបាទជាទីបញ្ចប់នេះខ្ញុំបាទពុវុឌ្ឍក៏សូមអធិស្ឋានលើរាល់កំហុសឆ្គងនៃការនិយាយស្ដីបើសិនជាមានពាក្យពេចន៍ត្រង់ណាដែលឆ្គងឆ្គងសូមមេត្តាអធិស្ឋានជូនចំពោះខ្ញុំបាទពុវុឌ្ឍនេះផងបាទ
ចឹងចុងក្រោយនេះខ្ញុំបាទអពុពុទ្ធក៏សូមអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទចឹងលោកយាយខ្ញុំលាសិនណាលោកយាយណាចាបាទបាទអរគុណច្រើនលោកយាយបាទឆ្លៅឲ្យបានដីសុខដីចម្រើនណាបាទបាទសាធុបាទបាទបាទសាធុលោកយាយមានរឿងហៅរឿងស្អីស្អីឲ្យសោះឲ្យសុខសบายរហូតបាទសាធុលោកយាយបាទសាធុចឹងចៅជំរាបលាលោកយាយបាទបាទនេះយកនេះបាទក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងដោយស្មោះអស់ពីដួងចិត្តបាទពីខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ចំពោះក្នុងការជួយគ្រប់គ្រងនិងមានទឹកចិត្តអាណិតអាសូរជួយញោមគ្នាបំពេញនៅសេចក្តីល្អចែករំលែកនៅសេចក្តីសុខទៅដល់អ្នកដែលគ្មាននៅទីពឹងក្រខ្សត់កំសត់អត់ឃ្លានទាំងឡាយនិងគ្មានឱកាសដើម្បីបញ្ចេញនៅសមត្ថភាពដូចជាប្អូនម៉ៅត្រូវបានគេដេញចេញពីកន្លែងស្រុកនោះហើយហើយត្រូវទៅនៅឯពូស័តដែលជាស្រុកប្រពន្ធអត់កន្លែងនៅតែម្ដាយហើយឥឡូវហ្នឹងក៏បានប្អូនស្រីនៅចរចាបានជួយឧបត្ថម្ភដល់ម្ដាយគាត់ហើយនឹងទួលនីតិទាំងអស់នេះដល់ការគាត់ឃើញនៅខ្សែវីដេអូរបស់សុភាពគឺពូតៈហើយគាត់បានឧបត្ថម្ភដល់ទៅ440ដុល្លារឯនោះបានហើយអញ្ចឹងបានយើងជួយសម្រួលនៅសេចក្តីលំបាករបស់គាត់ជាអន្លើប៉ុណ្ណោះឯងបាទជួយទាំងអស់ពុំបានទេហើយដូចជាក្នុងការចែករំលែកទៅដល់អ្នកសុំទានក្នុង1អ្នក1ដុល្លារម្នាក់1ដុល្លារគឺច្រើនណាស់ទានហើយយើងថាតិចគឺ4000រៀលហើយអ្នកទាំងអស់នោះសុំមួយថ្ងៃវោងាយក៏កម្រនឹងណាឲ្យគាត់នៅ4000រៀលហ្នឹង10ដុល្លារយើងអាចចែកគាត់បានទៅដល់10អ្នកបាទអ្នកសុំទានណាបាទហើយចំណែកលោកយាយដើរឬកំប៉ុងក៏5ដុល្លារ10ដុល្លារចែកហ្នឹងហើយគេហៅថាចែករំលែកបាទពាក្យនេះពិសេសពិសាលណាឬសូតែនិយាយប៉ុន្តែគ្មាននៅសកម្មភាពពាក្យនេះគ្រាន់តែនៅលើអណ្ដាតរបស់មនុស្សប៉ុន្តែគ្មានការអនុវត្តប៉ុន្តែខ្ញុំដោយសារឃើញពាក្យពេចន៍នេះល្អក៏យកមកអនុវត្តឃើញថាមានលទ្ធផលល្អបាទមានអ្នកគាំទ្រច្រើនបាទសូមអរគុណច្រើនអញ្ចឹងដល់ម៉ោងធ្វើការវិញហើយជម្រាបលាបាទសុខសប្បាយទាំងអស់គ្នា